ទ្រឹស្តីកិច្ចជនបន្ទាប់ពីយើងទទួលបាននៅវ៉ាក់សាំងដែលជីជំនួយរបស់ចិនចំនួន60មិនដូសជាដំណាក់ការដំបូងប្រភេទវ៉ាក់សាំង Sinopharm ដែលក្នុងចំណោមជំនួយ1លានដូសដែលចិនបានផ្ដល់មកដល់កម្ពុជានោះប្រមុករដ្ឋថវិកាកម្ពុជាក៏បានយកចិត្តទុកដាក់ទៅលើការចាក់វ៉ាក់សាំងនេះជន្តទៅដល់ប្រជាពលរដ្ឋហើយយើងក៏ទទួលនៅការសម្្រាច់សម្រាប់វ៉ាក់សាំងផ្សេងទៀតដែលនឹងសំ ព្រោះការປរាបប្រាក់បន្តជូនទៅដល់ប្រជាពលរដ្ឋចាក់ការពារការឆ្លងរាដាកូវីដ -19 ជាក់ស្ដែងនៅថ្ងៃនេះផ្ដัวតែម្ដងគឺกระทรวงសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី12ខែកុម្ភៈនេះបានប្រកាសពីការសម្រេចអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងការពារបង្ការជំងឺកូវីដ -19 ចំនួន2ប្រភេទទៀតនោះគឺ Zinovac របស់សាធិនរដ្ឋប្រជាមន្រ្តីចិននិងវ៉ាក់សាំង AstraZeneca របស់ អកពុពអង់គ្លេសនៅក្នុងលក្ខខណ្ឌប្រាប្រាក់បន្ត។នេះគឺបើយោងទៅតាមសេចក្តីប្រកាសបដិមាននិងលិខិតអនុញ្ញាតរបស់ឯកឧត្តមសាស្រ្តាចារ្យម៉មមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដែល BTV ទទួលបាននៅព្រឹកមិញនេះ។សេចក្តីប្រកាសបដិមានរបស់ក្រសួងសុខាភិបាលបានបញ្ជាក់យ៉ាងដូចនេះថាដោយទទួលបានការយល់ព្រមដ៏ខ្ពង់ខ្ពស់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី11ខែកុម្ភៈ ឆ្នាំ2021ក្រសួងសុខាភិបាលគឺបានអនុញ្ញាតឲ្យប្រើប្រាស់ជាផ្លូវការនៅវាក់សាំង Zinova Covid-19 ផលិតឡើងដោយសាធិនារដ្ឋប៉ាឈីមិណិតចិននិង Astrazeneca COVID-19 របស់ចក្រភពអង់គ្លេសវាក់សាំងទាំងពីរនេះត្រូវបានប្រើប្រាស់ប្រកបដោយសវត្ថិភាពនៅក្នុងសាធារណរដ្ឋប្រជាមនិតចិននិងចក្រភពអង់គ្លេសព្រមទាំងបណ្ដាប្រទេសមួយចំនួននៅក្នុងលក្ខខណ្ឌនៃការប្រើប្រាស់បន្តវាក់សាំងទាំងពីរនេះត្រូវបានដាក់ឲ្យអនុវត្តតាមពិធីសារស្ដីទី2យុទ្ធនាការចាក់វាក់សាំង COVID-19 <coughs> របស់ របស់រាជរដ្ឋាភិបាលដែលបានចុះហត្ថលេខាចាប់ពីចុះហត្ថលេខានេះតទៅសូមបញ្ជាក់ជូនដែរថារាជរដ្ឋាភិបាលកម្ពុជាបានប្រកាសអនុញ្ញាតឲ្យប្រើប្រាស់នូវវ៉ាក់សាំងការពារ COVID-19 ចំនួន3នៅក្នុងនោះគឺមានវ៉ាក់សាំង Sinopharm របស់ចិន បាក់សាំងស៊ីណូវ៉ារបស់ចិននិងអーストラសេនីការបស់អង់គ្លេសនៅក្នុងលក្ខខណ្ឌប្រប្របបន្តនខណៈដែលសាធារណរដ្ឋប្រជាមានិតចិនបានផ្ដល់នូវស៊ីណូវ៉ាមដល់យើងចំនួន60ម៉ឺនដូសជាមធ្យមដំបូងក្នុងចំណោម1លានដូសមកដល់កម្ពុជាហើយយុទ្ធនាការនៃការចាក់វ៉ាក់សាំងបានចាប់ផ្ដើមចាប់តាំងពីថ្ងៃទី10ខែគຸមខឆ្នាំ2021មកម្លេះ